រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមករៀបស្បែកអង្គយ៉ាសងត្រិមបាទមុននឹងយើងរៀបស្បែកយើងត្រូវការរៀបខាងនេះមុនតមកយើងត្រូវការលាបប្រេងនៅលើស្បែកអង្គយ៉ាវាដាក់លាបបញ្ជោគបែបហ្នឹងមកតមកយើងយកស្បែកវាមកដាក់លើនេះលើចានមួយតមកយើងយកស្លាតតោវាដាក់លើស្បែកមួយទៀតហើយក្រែវាចូលអញ្ចឹងតមកយើងត្រូវការលាបប្រេងដាក់ខាងស្បែកវាមួយទៀតចាក់លើនេះតាមដងមក សេរីវាត្រូវចាក់ប្រេងឲ្យវាច្រើនកាលណាច្រើនយើងអត់ទៅឆាប់ចេះស្បែកទេគេប្រើបានយូរតែមកយើងដាក់ស្លាតូចមួយទៀតមកអ្នកដែលអត់ចេះរីកស្បែកយើងអាចមើលវីដេអូនេះបានក៏អាចចេះរៀបបានវាងាយតែមកយើងដាក់ស្លាតូមទៀតមកតែមកយើងតក់ប្រេងថែមពីលើហ្នឹងទៀតដាក់វាឲ្យច្រើនហើយយើងដាក់ស្បែកទៀតមកតែប៉ុណ្ណឹងរួចមួយតង់មកតែមកយើងដាក់ចានវាក្រៅពីលើនេះវាមានពុំរបស់វានេះពុំនេះគំនុកវានេះគំនុកវាមិនដែរយើងស្រែកដាក់ចំយ៉ាងមកចូលអឹប 9 o ញ៉ាំចូល 9 o ហើយបន្ទាប់មកយើងចូលដាក់ក្នុងចានវាមកនេះជាសាញកាន់វីដេអូថតនេះឯងចឹងរៀងពិបាកតមកយើងដាក់ម្សៅសិនយើងដាក់ម្សៅឲ្យគ្រប់6ជ្រុងរបស់វាមកយើងអាចដាក់នេះប្រឡោះរុនខ្ចៅវាមានមុខស្ពឺរបស់វានឹងថតយើងស្រែកចំរុនស្ពឺវាមកយើងអាចចាប់ខ្ចៅមកបានហើយយើងមួកន្លែងហ្នឹងយើងមួចូលតិចដងតិចម្ដងកាលណាយើងមួចូលតែមួយទេវាអាចនឹងវាវាមួយជាងវាអាចនឹងបាក់នេះបាក់ដៃវាយើងមួតិចតិចម្ដងមកហើយយើងកុំតណាមួខ្លាំងយើងស្រែនេះពុំវាឲ្យស្មើគ្នាដើម្បីយើងដាក់ចូលក្នុងចានវានេះត្រូវកាលណាយើងមួខ្លាំងយើងស្រែទៅដាក់ចូលទេប៉ុណ្ណឹងមកយើងស្រែមកដាក់មកវាពុំមកវាមួយណានេះពុំនេះកន្លែងនេះគឺលើវានេះពុំគេដាក់កន្លែងសម្គាល់យើងមើលយើងដាក់ស្រែយើងមកពីពីមកដោយសារតែយើងរត់តាំងដល់ពេលយើងស្រែវាពិបាកយើងកាប់ធូនតិចតិច តាមកាន់ខំតបនេះឯងពិបាកនេះវាចូលអឹបស្មើហើយពេលយើងដាក់ចូលបែបហ្នឹងហើយយើងរត់អាខ្ចៅ3គ្រាប់នេះរត់វាតាំងមកហើយជាការស្រាត់បាច់ហើយហើយយើងរត់ចូលទិញដងទិញម្ដងសិនប៉ុណ្ណឹងមកហើយបាទហើយប៉ុន្តែកាក់នេះកាក់នៅក្នុងនេះមួយទៀតបងនេះកុំភ្លេចមានកាក់ក្នុងហ្នឹងមួយយើងដាក់ចូលវិញមកចូលអឹបស្មើបាទនេះប៉ុណ្ណឹងស៊ីលុយគេបានហើយនេះ